មួយខែគត់បន្ទាប់ពីក្រមយោធានីយេបានធ្វើរដ្ឋប្រហារផ្ដួលរំលំរដ្ឋាភិបាលស្របច្បាប់របបសឹកបានបណ្ដេញអាយកៈរដ្ឋទូតបារាំងឲ្យចាកចេញជាបន្ទាន់ពីទឹកដីនីជេយោងតាមលិខិតប្រកាសរបស់ក្រសួងការបរទេសនៃរបបសឹកនីជេចេញផ្សាយការពីល្ងាចថ្ងៃសុក្រទី23ម៉ោងឲ្យលោកស៊ីលវាងអ៊ីទេអាយកៈរដ្ឋទូតបារាំងប្រចាំនីជេត្រូវតែចាកចេញជាបន្ទាន់ នេះខិតរបស់ក្រុមយោធានីជេបានលើកឡើងហេតុផលថាគឺដោយសារតែលោកអគ្គរដ្ឋទូតបារាំងមិនព្រមចូលខ្លួនទៅតាមការអញ្ជើញការពីថ្ងៃសុក្រដើម្បីជួបប្រជុំនយោបាយគ្នាជាមួយនឹងថ្នាក់ដឹកនាំរបបសឹកនីជេបន្ថែមពីនេះទៀតក្រុមយោធាបានលើកហេតុផលថាបារាំងបាននិងកំពុងតែធ្វើសកម្មភាពខុបខិតមួយចំនួនដែលប្រឆាំងនឹងផលប្រយោជន៍របស់នីជេ ក្រៅពីនេះរបបសឹកនីជេក៏បានដាក់អសានុវិធ័យ25ម៉ោងបណ្ដេញអាយកៈរដ្ឋទូតប្រទេសនីជេរីយ៉ាផងដែរដោយឡែកមានលិខិតមួយចំនួនទៀតប្រកាសបណ្ដេញអាយកៈរដ្ឋទូតប្រទេសលោកខាងលិចមួយចំនួនទៀតដែលត្រូវបានគេផ្សព្វផ្សាយតាមបណ្ដាញសង្គមតែក្រមយោធានីជេអះអាងថាជាលិខិតក្លែងក្លាយភ្លាមៗបន្ទាប់ពីបានទទួលលិខិតបណ្ដេញអាយកៈរដ្ឋទូតរបស់ខ្លួនក្រសួងការបរទេសបារាំងបានប្រតិកម្មតបទៅវិញថាក្រមយោធានីជេដែលបានធ្វើ រដ្ឋប្រហារមិនមានសិទ្ធិអំណាចស្របច្បាប់ណាមួយមកបណ្ដេញអគ្គរដ្ឋទូតបារាំងនោះទេបារាំងទទួលស្គាល់រដ្ឋាភិបាលនីជេស្របច្បាប់តែមួយគត់គឺរដ្ឋាភិបាលរបស់លោកប្រធានាធិបតីមូហាម៉េតបាហ្ស៊ូមដែលបច្ចុប្បន្នលោកព្រមទាំងក្រុមគ្រួសារត្រូវបានក្រុមយោធាធ្វើរដ្ឋប្រហារដាក់បង្ខាំងខ្លួនទុកក្នុងវិមានប្រធានាធិបតីគូបញ្ជាក់ថាបារាំងមានទាហានចំនួនប្រមាណ1500នាក់ប្រចាំនៅនីជេដែលធ្វើប្រតិបត្តិការប្រយុទ្ធប្
ជាក្តីសង្ឃឹមថ្មីនៅក្នុងការជួយស្រោចស្រង់ប្រទេសនីជេរតាមរយៈអន្តរាគមន៍របស់កងកម្លាំងទាហានស៊ីឈ្នួលវ៉ាក់ណែរ